មន្ត្រីនគរបាលចរាចរណ៍មួយរូបនៃអត្តការដ្ឋាននគរបាលខណ្ឌពោធិ៍សែនជ័យដែលបានបើកម៉ូតូក្នុងស្ថានភាពស្រវឹងពេញផ្លូវថ្នាក់លើសម្រាប់ចេញលិខិតប្រមានដោយផ្អាកការងារនិងដកបញ្ឈរជើងហើយព័ត៌មាននេះឧបត្ថម្ភដោយ ស្នាក់ត្រែនវីយូជឿជាក់លើទេពកោសលបទធីតារបស់អស់លោកអ្នកក្រុមការងារព័ត៌មាននិងប្រតិកម្មរហ័សនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានបញ្ជាក់ថាបន្ទាប់ពីបានឃើញការចុះផ្សព្វផ្សាយនៅលើបណ្ដាញសង្គម ដោយមន្ត្រីរូបនេះមិនអនុវត្តតាមបទបញ្ជាក៏ដូចជាវិន័យរបស់កងកម្លាំងជាពិសេសក្នុងនាមជាមន្ត្រីអនុវត្តច្បាប់ដូច្នេះដោយអនុវត្តតាមបទបញ្ជារបស់អាយដមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនៃសាវឿនអគ្គស្នងការនគរបាលជាតិនិងគោរពការដឹកនាំរបស់អាយដមនាយឧត្តមសេនីយ៍សថិតអគ្គស្នងការរងនគរបាលជាតិនិងជាស្នងការរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី14ខែមិថុនាឆ្នាំ2022កាលយ៉ាងណីចរាចរណ៍នៃ ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានកោះហៅមន្ត្រីរូបនេះឲ្យចូលខ្លួនមកធ្វើការបំភ្លឺធ្វើកិច្ចសន្យានិងអនុវត្តវិន័យកងកម្លាំងដោយសម្រេចចេញលិខិតប្រមានដោយផ្អាកការងារនិងដកបញ្ឈរជើងរយៈពេល3ខែហើយត្រូវបង្ហាញមុខនៅកាលយ័យបុគ្គលិកជារៀងរាល់ថ្ងៃជាចុងបញ្ចប់ក្នុងនាមស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញសូមថ្លែងអំណរគុណដល់បងប្អូនប្រជាពលរដ្ឋដែលបានផ្ដល់ព័ត៌មានក៏ដូចជារូបភាពតាក់ទងបញ្ហានេះ
នៃស្ថាបនា Oh, the Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀន TNMU សាលារៀន TNMU មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន TNMU មានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀន TNMU គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ